អនុញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយធ្វើចតាល័យសា14ថ្ងៃនាយចិ้มនិងក្រុមគ្រូសាទទួលបានលទ្ធផលតែលើកទី2ហើយចாថាទៅនាយចិ้มនិងក្រុមគ្រូសាទទួលបានលទ្ធផលបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមត្តច្បាស់ជាស្គាល់តារាចម្រៀងវ័យក្មេងសំឡេងពីរោះស្រីស្បានខ្ពស់នោះគឺនីជើមដែលគ្រប់គ្នាតាញ់គាំទ្រតាំងពីនាយលេងកំ pl ែងមុខម្លេះយ៉ាងណាមិញប្រិមត្តក៏ប្រកាសជាបានដឹងហើយថាបន្តពីត្រូវបានបញ្ជូនទៅធ្វើចតាលៃស័កនិងបានធ្វើតេស្តរោគជំងឺ Covid-19 ទាំងនីជើមនិងក្រុមគ្រួសារនោះ ដោយមានការប៉ះពាល់ជាមួយនឹងតារាកំពេញស្រីអ៊ីតនៅពេលនេះតារាចម្រៀងនីជើមព្រមទាំងសមាជិកគ្រូសាស្ត្រសរម13នាក់ក្រោយពីបានធ្វើចតាលៃស័ក14ថ្ងៃនឹងតេះរោគជំងឺ Covid-19 លឿនទី2នោះពេលនេះនីជើមនិងក្រុមគ្រូសាស្ត្រត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញហើយចំពោះលទ្ធផលតេស្ត Covid-19 នោះគឺបញ្ជាក់ថាអវិជ្ជមានផងដែរ ចាសសូមចូលរួមអបអរសាទរផងបើនេះនាយជើមនឹងក្រមគ្រូសាទទួលបានលទ្ធផលតេសលឺកទី2គឺអវិជ្ជមានទាំងពីរលើកទូជាបែបនេះក្តីក៏នាយជើមនឹងក្រមគ្រូសាបន្តតាមด้านសុខភាពរបស់ខ្លួននិងបន្តធ្វើចតាល័យសាក់នៅផ្ទះដោយខ្លួនឯងផងដែរដើម្បីតាមด้านថាតើមានอาการណាដែលសង្ស័យពាក់ព័ន្ធជាមួយ COVID-19 ដែរឬអត់នោះ ជាហើយតេតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា